សួស្តីបងប្អូនខ្ញុំនៅនឹងប្រាសាទប្រខាន់ផ្លូវនៅលើបាទប្រខាន់ហើយមកជួបអ៊ំស្រីហើយអ៊ំស្រីក៏បានសួរគាត់ពីរឿងផ្សិតហើយគាត់ដើរបេះផ្សិតនៅតាមដើមឈើគល់ឈើនៅម្ដុំក្នុងព្រៃប្រាសាទយើងឯងបាទនេះអឺសក្រងខាំគាត់ពេកក៏ដឹកខំចេញហើយហ្នឹងហើយបងប្អូនមានផ្សិតមានអីចឹងណាហើយបើត្រូវការអីហើយជិះនៅកាត់តាមផ្លូវអីប្រាសាទប្រខាន់ហ្នឹងបើឃើញអាចចូលជួយទិញគាត់ផងអរគុណច្រើន អរគុណច្រើន ផ្សិតអាផ្សិតនៅដៃអ៊ំហ្នឹងផ្សិតអីគេអ៊ំ អានេះគេហៅផ្សិតដំបូក ផ្សិតដំបូកហ៎ ចា បាទហើយអាហ្នឹងយើងយកទៅធ្វើអីខ្លះបាន អានេះ មកហូប ហូបស្លប្រហើក៏បានឆាក៏បាន ស្លប្រហើក៏បានឆាក៏បានដែរ ចា បាទហើយនេះជាមួយនឹងមង្ឃុតព្រៃ អានេះមង្ឃុតព្រៃ បាទខ្ញុំភ្លក់នៅប្រាសាទប្រខាត់មិញជូរដល់ក ជូរដល់កហើយជូរ បាទ និយាយទេរៀនជូរនេះ បាទ ដោយដើមក្មួយដាក់ដើមណានោះក៏ផ្អែម អូគាត់ថាដោយសារដោយដើមទៀតដើមណាទៅក៏ផ្អែមដើមណាទៅក៏ជូរដែរអញ្ចឹងណា ចាក៏ជូរដើមណាក៏ផ្អែម បាទ ចាអានោះហៅមង្ឃុតព្រៃ បាទមង្ឃុតព្រៃ